ព្រះមាតាបិតាទូមានកូនយ៉ាងនេះថាអ្នកម្ដាយទូមានកូនថាបានដើរលេងយ៉ាងណាយ៉ាងណាកុំឲ្យខូចខ្លួននិងត្រូវចេះរក្សាខ្លួនឲ្យល្អកុំឲ្យភ្លេចខ្លួនឲ្យសោះកូនមានឪពុកកូនត្រូវដើរតាមផ្លូវព្រះពុទ្ធកុំដើរតាមផ្លូវរបស់មីការងារសុចរិតជាការងារផ្នែកនោះមានកិត្តិយសកូនត្រូវចេះពិចារណាដោយខ្លួនឯងដាស់តឿនខ្លួនឯងកុំលេះឡោះកុំទម្រុនត្រូវចេញឲ្យស្ងាយអំពីអបាយមុខលបែងមីស្រីស្រាំនិងបាបប្រមិតត្រូវដើរតាមផ្លូវផលជានិច្ចកូនកុំប្រមាថក្នុងជីវិតផ្លូវនេះនៅចិត្តបែមាត់ជ្រោះចិញ្ចឹមជីវិតឲ្យបានរួចកូនទៅស្គាល់គ្រោះឲ្យជាក់លាក់បាបប្រមិតស្រីស្រានិងលបែងភ្នំរមទាំងមិនខ្វល់នឹងធរៈជាជ្រោះគ្រោះថ្នាក់ប្រកាសជាជ្រោះជ្រៅមិនរយៈអ្នកបាក់តដំណើរជីវិតពិតលំបាកតែបានធូរស្រាលព្រោះធ្វើល្អផ្លូវអបាយមុខមិនខ្លាចចោលចេះភ័យខ្លាចត្រង់ប្រឹងរៀនសូត្រផ្លេចអ្វីផ្លេចបានតែបានផ្លេចប្រាឈានធ្លាក់រំដៅបានបានជាតិលាត់មិនទាន់ធ្លាក់ជ្រៅប្រឹងឡើងមែនពើកុំនៅនាំជ្រុលខូចអ្វីមិនគ្រោះតែបើខូចឈ្មោះមិនងាយជួសជុលកូនត្រូវប្រយ័ត្នកុំលុបងងុលការជាគ្រឿងពុលខូចអស់តែខ្លួនខូចខ្លួនខូចឈ្មោះខូចនេះពេញគ្រោះរស់នៅសុខសួនតែទោះយ៉ាងណាកុំឲ្យខូចទួនត្រូវប្រឹងកែខ្លួនកុំចោលអាត្មាចោលអ្វីចោលបានតែកុំចោលប្រាក្នុងវដ្តសង្សារព្រោះក្នុងលោកនេះអត់មានលំនាជួយស្រង់អាត្មាក្រៅពីខ្លួនឡើយកូនត្រូវសិក្សាការពីអាត្មាឲ្យបានដល់ត្រូវដោយការប្រយ័ត្ននិងមិនកន្តើយប្រយ័ត្ននឹងហើយជាព្រះក្នុងខ្លួនប្រយ័ត្នជាម្ដាយញាញ់គុណទាំងឡាយអាកាតមួមួនអត់ខំជាអើរក្សាក្រុងស៊ូគុណធម៌ក្នុងខ្លួនដោយខែកែខាងខ្នាខាន់តៃដូចឆ្នាំលេជាប្រចាំរស់ជាតិល្វីឆ្នាតលំបាកត្រមណាស់លុះដល់ខកែរស់ជាតិល្វីឆ្នាតមានគុណគួរបងបរិយាយដោយខ្ញុំព្រះករុណាអាត្មាពិភពអញ្ញាតធម្មោហោសិទ្ធិឿនសោតនមោតេនី